រៀបសួរបងប្អូនទាំងអស់គ្នាហើយសួស្តីថ្ងៃកាន់បិណ្ឌថ្ងៃនេះគឺជាថ្ងៃបិណ្ឌទី2នៅក្នុងវត្តពុទ្ធការាមរដ្ឋអាមេរិកហើយអញ្ចឹងបងប្អូនទាំងអស់គ្នាក៏រីករាយកំសាន្តជាមួយនឹងខ្ញុំនឹងមកបំពេញនៅបុណ្យកុសលនៅទីនេះដើម្បីឲ្យទិសជូនទៅដល់អ្នកដែលបានចែកឋានទៅហើយបានទទួលនៅសេចក្តីល្អនឹងបានទៅកាន់នៅសុគតិភពជាងបងប្អូនទាំងអស់គ្នាក៏ជួយទេសនាកំសាន្តនិងត្រេកអរអនុមោទនានៅចំណែកបុណ្យនេះទាំងអស់គ្នាដែលពួកខ្មែរយើងនៅក្នុងទីនេះបានកំពុងតែប្រព្រឹត្តទៅក្នុងការកាន់បិណ្ឌនេះគឺជាថ្ងៃបិណ្ឌទី2ហើយនៅក្នុងសហរដ្ឋអាមេរិកហើយនៅទីនេះក៏មិនធ្វើអីដូចនៅក្នុងស្រុកខ្មែរយើងភាគច្រើនដែរប៉ុន្តែគ្រាន់ថាយើងអាចប្រព្រឹត្តទៅបានហើយនឹងនៅវេលាគ្រានេះគឺជាវេលាពេលព្រឹកហើយថ្ងៃអាទិត្យនៅនៅវត្តពុទ្ធការាមនៅក្នុងទីក្រុងឆាឡុតរដ្ឋណតខាឡៃណាហើយក៏អត់សូវមានមនុស្សច្រើនកុះកករដែរគ្រាន់តែប្រារព្ធធ្វើកាន់បិណ្ឌទី2ប៉ុណ្ណោះហើយនៅក្នុងវេលាគ្រានេះក៏សូមគោរពជូនបងប្អូនយើងទាំងអស់គ្នាណាជើញទស្សនាកំសាន្តដូចតទៅយើងក៏បានមកដល់ទីវត្តហើយនេះគឺជាខ្លោងទ្វារសម្រាប់ដើរចូលទៅក្នុងទីវត្តហើយក៏មិនសូវជាសម្បូរអ្នកដែលមកដែរព្រោះជាថ្ងៃកាន់បិណ្ឌប៉ុណ្ណោះនៅថ្ងៃនេះហើយឥឡូវហ្នឹងកំពុងតែគោរពនៅកម្មវិធីនៅក្នុងសាលាហើយតែគេមានតែចូលតែមកអង្គទេមកទៅហើយក៏ខែនេះក៏រដូវទំលាប់ផងនិងទំលាប់គ្រប់ទីគ្រប់កន្លែងទាំងអស់វាទុំស្គៀលខ្លះខ្លះហើយបើយើងនិយាយទៅថាវាស្រគៀលហើយខ្ញុំបានជម្រាបបងប្អូនជារឿយរឿយហើយនៅកន្លែងនេះគឺជាកន្លែងសួនកុមារពីដើមហើយនៅក្នុងវេលាគ្រានេះលោកប្អូនអ៊ឹមសុនបានឈូសឆាយដើម្បីធ្វើជាចែកដីឲ្យធំបន្តិចព្រោះយើងមានតែចែកដីតូចទេហើយនៅខាងនោះគឺជាព្រះវិហារតូចមួយហើយខាងនេះគឺជារោងបាយហើយចំណែកខាងនោះវិញគឺជាកន្លែងតុតលោកដ៏តូចមួយហ្នឹងនៅហើយយើងមានសាលាឆាន់ខាងនោះដែរមានតែសាលាឆាន់ហ្នឹងឯងដែលជាកន្លែងដែលយើងអាចប្រារព្ធនៅកម្មវិធីបានហើយនេះគឺដើមត្រប់ពុទ្ធញោមហើយធំណាស់ហើយគ្រាន់តែដាំនៅក្នុងផើងប៉ុណ្ណោះនេះគឺនៅក្នុងផើងហើយកូនម្ទេសនេះគឺដូចជាម្ទេសខ្មាំងអញ្ចឹងតែតូចតូចម្ទេសហ្នឹងហិលយើងថាម្ទេសខ្មាំងណានេះជាដំណាំចុងក្រោយហើយបន្តិចទៀតនឹងអស់ដំណាំទាំងអស់នេះមើលហើយត្រប់ពុទ្ធញោមកំពុងតែផ្កាហើយលាស់ខ្ពស់ណាគ្រាន់តែដាក់ក្នុងថូតូចមួយក៏ដើមធំមួយធំស្លឹកក្រៃលោកក៏ល្អដែរហើយមាននៅកន្លែងនេះក៏មាននៅផ្លែទំលាប់ដែរយើងនាំគ្នាទៅដើរទស្សនាកំសាន្តនៅកន្លែងនោះតិចគឺចូលទៅព្រះវិហារធាតុអាកាសត្រជាក់ល្មមគឺមិនសូវជាក្តៅពេកទេនៅខែនេះ
ើយវៃក៏ឃើញដូចគ្នាអាពីរអ្នកនោះក្មួយខ្ញុំវាកំពុងលេងអាពីរអ្នកបាយស្កាប់ប្រាំហើយទៅក៏ដល់ពេលវេលាបងប្រាប់មកហើយក៏ចង់ទៅឲ្យយកមករៀនមីកាសមHi Eden. Hello. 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 ពីអ្នកបងប្អូនវាពាក់អាវខៀវនោះគឺអាវវាយើងនៅមានផ្កាមើលឡើយទេនៅស្ងាត់ល្អហើយនេះផ្កាម្លិះលីរីលីហើយខាងនេះគឺជាផ្កាចន្ទធូចន្ទធូនេះគឺដាំទៅវាអត់ចាញ់តិចទេណានៅមានផ្កាចន្ទធូក្រអូបណាហើយដាំដូងគ្រាន់តែជាការតាំងលម្អទេនេះមួយវាកំពុងរត់លេងណាដែរ Where's your mama? Where mama? Huh? In there? Yeah. Where are your brother? Right there. Oh, Adam. Adam here. Brother. That his sister.Take care of the boy. Hey. No. La dang. Rob no cam the tea. Ay, no cam. No. Make you. Trom tư tê mau thamay mà thơ ban tì tì. Sắp bài bà. Sắp bài bà.ហើយកន្លែងនេះគឺយើងមិនចាំងទៅពីកន្លែងសាលាឆាន់គឺជាកន្លែងខកឡានហើយនៅខាងឆ្វេងដៃគឺជាខ្លោងទ្វារកាមិយអបានតារាបណា